បាទខ្ញុំបាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងទីកន្លែងគ្រប់របរអានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអន្តរបទពតមីនមួយទៀតមកទៀតហើយដែលមានចំណងជើងថាកម្ពុជានិងបន្តធ្លាក់គ្លៀងក្រសួងធនធានទឹកប្រកាសឲ្យមានការប្រ ong ប្រយ័តចំពោះចំនួនទឹកភ្លៀងបាទបាទក្រសួងធនធានទឹកនិងអតីតនិជុំបានចេញសេចក្តីជូនដំណឹងស្ដីពីការព្យាករអាកាសធាតុចាប់ពីថ្ងៃទី14 ដល់ថ្ងៃទី20ខែកញ្ញាឆ្នាំ2022បើក្រសួងបានបញ្ជាក់ថាប្រជានិចកម្ពុជាទទួលរងនៅឥទ្ធិពលចរឡងសំពីតទៀប ITCZ បាទសំពីតទៀបដែលមួយសប្តាហ៍នេះនឹងរំកិលចុះឡើងនៅចន្លោះបាទពីភាគខាងជើងប្រទេសថៃឡាវវៀតណាមនិងភ ieck កណ្ដាលអាងទុនលីមីគុង បាទជាមួយខ្យល់មោសងនេរដីបក់ក្នុងលបឿនពីខ្សោយទៅបង្គូស្ថានភាពបែបនេះនឹងធ្វើឲ្យបាទទី1គឺតម្បន់ទំនាបកណ្ដាលសិតនភិបអបបរមាមានពី23ទៅ25អង្សាសេសិតនភិបអតិបរមាមានពី33ទៅ35អង្សាសេបាទនឹងអាចមានគ្លៀងធ្លាក់នៅក្នុងកម្រិតតិចទៅបង្គូបាទក្នុងនោះតម្បន់ខ្លះ អាចមានភ្លៀងធ្លាក់ច្រើនដោយអន្លើលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់បាទទី2គឺតំបន់កំពង់រៀនម சை តនភ័យបព៌ាមាមានពី22ទៅ24អង្សាផ្សេង சை តនភ័យអតេបរមាមានពី30ទៅ32អង្សាផ្សេងបាទនឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីតិចទៅបង្គោលមកក្នុងនោះតំបន់ខ្លះអាចនឹងមានភ្លៀងធ្លាក់ច្រើនដោយអន្លើលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ ទី3បាទគឺតំបន់មតសមົນបាទសិទ្ធនភិបៈបព៌មាមានពី22ទៅ24អង្សាផ្សេងសិទ្ធនភិអតិបព៌មាមានពី30ទៅ32អង្សាផ្សេងនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅបង្គួរលាយឡំដោយកូរិនទះនិងខចលកន្ត្រាក់បាទក្រសួងក៏បានបញ្ជាក់ទៀតថាឲ្យយោងលើស្ថានភាពអាកាសធាតុដោយបានជំរាបខាងលើ សូមអាជ្ញាធរដែនដីសាធារណជនជ្រៀបជាព័ត៌មាននិងបន្តក្នុងការប្រុងប្រយ័ត្នចំពោះចំនួនទឹកលี้ยงដែលអាចកើតមានជាបរិមាណទឹកលี้ยงច្រើនកន្លងមកនិងភ្លៀងជាបន្តបន្ទាប់បន្ថែមផ្ទួនផ្ទួនបាទបងប្អូនសម្រាប់ការចូលទស្សនារបស់ព្រៃមិត្តពុកម៉ែបងប្អូននិងយាយលោកតាទាំងអស់សូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបាទបងប្អូនសូមអរគុណសូមគោរពលា